ចំនួនរថយន្តដែលចូលត្រួតពិនិត្យលក្ខណៈបច្ចេកទេសមានការថយចុះប្រមាណ40%ចំនួនរថយន្តដែលកំពុងតែចូលត្រួតពិនិត្យលក្ខណៈបច្ចេកទេសនៅអគ្គនាយកដ្ឋានដឹកជញ្ជូនរាជធានីភ្នំពេញនាពេលសប្តាហ៍នេះហាក់បីដូចជាមានការថមថយជាងពេលមុនបន្តិចខណៈដែលរាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យប្រកាសជាសាធារណៈដោយពន្យារពេលចំពោះការផាកពិន័យរហូតដល់ថ្ងៃទី1ខែមិនិនាឆ្នាំ2016ខាងមុខ កាលពីថ្ងៃទី1ខែមករាឆ្នាំ2016កន្លងទៅចំនួនរថយន្តប្រមាណ1,000ទៅ1,200គ្រឿងបាននាំគ្នាសម្រុកចូលទៅធ្វើការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តដែលធ្វើឲ្យមានការកកស្ទះចាប់ពីចំណុចបត់ចូលផ្លូវអគ្គនាយកដ្ឋានដឹកជញ្ជូនរហូតដល់ទីតាំងបញ្ជូនយានយន្ត និងកន្លែងរៀបចំឯកសារចុះបញ្ជីយានយន្តដទៃទៀតផងដែរក៏ប៉ុន្តែរំលងប្រហែលតែ២សប្តាហ៍ប៉ុណ្ណោះគេសង្កេតឃើញមានចំនួនរថយន្តដែលបានមកចុះបញ្ជីត្រួតពិនិត្យលក្ខណៈបច្ចេកទេសហាក់មានការថយចុះច្រើនដែលការថយចុះនេះមន្ត្រីនៃអគ្គនាយកដ្ឋានដឹកជញ្ជូនបានបញ្ជាក់ដែរថាវាមានអត្រារហូតដល់ទៅ40%ដែលនេះគឺជាចំនួនដ៏ច្រើន លោកប្រៀបចាន់វិបុលប្រធាននាយកដ្ឋានដឹកជញ្ជូនរាជធានីភ្នំពេញបានមានប្រសាសន៍ប្រាប់អេអិនអិនថាការថយចុះនេះគឺបានធ្វើឲ្យសេវានៃការត្រួតពិនិត្យយានយន្តចាប់ផ្ដើមដំណើរការទៅបានយ៉ាងលឿននិងឆាប់រហ័សរីឯស្ថានភាពកកស្ទះក៏មានលក្ខណៈធូរស្បើយជាមុនផងដែរក៏ប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីក៏នាយកដ្ឋានដឹកជញ្ជូននៅតែជំរុញនិងលើកទឹកចិត្តឲ្យម្ចាស់យានយន្តទាំងអស់ ត្រូវតែយកយានយន្តមកត្រួតពិនិត្យលក្ខណៈបច្ចេកទេសឲ្យបានមុនពេលកំណត់ផងដែរដើម្បីជៀសវាងរាល់ការផាកពិន័យនិងដើម្បីការពារសុវត្ថិភាពដល់អ្នកប្រើប្រាស់រថយន្តការថយចុះនៅកំណើនយានយន្តមកត្រួតពិនិត្យលក្ខណៈបច្ចេកទេសនេះគឺបណ្ដាលមកពីការផាកពិន័យរថយន្តល្មើសច្បាប់ត្រូវបានពន្យារពេលរហូតដល់ខែមីនាដូច្នេះរថយន្តអាចនឹងសម្រុកកានជាថ្មីម្ដងទៀត បន្ទាប់ពីជិតដល់ពេលផាកពិន័យឬក៏ក្រោយពេលដែលកាលបរិច្ឆេទបានចូលជាធរមានត្រង់ចំណុចនេះលោកប្រធាននាយកដ្ឋានដឹកជញ្ជូនក៏បានដាក់វិធានការត្រៀមទុកជាមុនផងដែរខណៈដែលលោកបានប៉ាន់ប្រមាណថាចំនួនយានយន្តអាចនឹងកើនឡើងសារជាថ្មីទៀតនៅពេលដែលជិតដល់ថ្ងៃកំណត់ឬក៏ក្រោយថ្ងៃកំណត់ ក៏ប៉ុន្តែមិនថ្មីទេដោយសារតែនាយកដ្ឋាននឹងដាក់ផែនការដោយតម្រូវឲ្យម្ចាស់យានយន្តត្រូវចុះឈ្មោះជាមុនសិនហើយថ្ងៃស្អែកទើបអាចយករថយន្តមកត្រួតពិនិត្យលក្ខណៈបច្ចេកទេសទៅតាមពេលវេលាដែលបានកំណត់ដោយអគ្គនាយកដ្ឋានសូមបញ្ជាក់ថាកាលពីដើមខែមករានេះគឺរថយន្ត បូកសរុបដែលចូលរួមមកត្រួតពិនិត្យលក្ខណៈបច្ចេកទេសមានការកើនឡើងចាប់ពី1,000ទៅ1,200គ្រឿងឯណោះដែលឡែកបច្ចុប្បន្ននេះរថយន្តដែលបានចូលមកចុះបញ្ជីត្រួតពិនិត្យមានត្រឹមតែ500គ្រឿងទៅ600គ្រឿងប៉ុណ្ណោះ